តើមានសង្គ្រាមមែនឬទេរវាងហ៊ុនសែននិងសំរងស៊ីសូមជម្រាបសួរលោកសំរងស៊ីបាទជម្រាបសួរបាទបាទអៃដាមបានជ្រាបស្រាប់ហើយអំពីសាររបស់លោកហ៊ុនសែនដែលគាត់ថាស្ងៀមស្ងាត់យូរហើយឥឡូវនេះប្រហែលជាទ្រាំមិនបានទេគឺត្រូវប្រកាសជាសាធារណៈនិងនៅវេទិកាសាធារណៈទៀតតើអៃដាមមានប្រតិកម្មយ៉ាងម៉េចដែរទៅនឹងសាររបស់លោកហ៊ុនសែនបែបនេះខ្ញុំអត់មានការភ្ញាក់ផ្អើលអ្វីទេយើងទាំងអស់គ្នាដឹងថាលោកហ៊ុនសែនជាមនុស្សបាត់ផ្សាហើយគាត់តែងតែប្រើភាសាបែបបាត់ផ្សាអញ្ចឹងដែរបាទលោកសំរងស៊ីនៅក្នុងពេលដែលសារនេះគឺបង្កប់ដោយកំហឹងបានន័យថាជាអ្វីដែលលោកសំរងស៊ីកំពុងតែធ្វើសារដែលអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរចាំទទួលលោកសំរងស៊ីដែលវិលត្រឡប់ទៅប្រទេសកម្ពុជាវិញឆាប់ឆាប់នេះនោះគឺធ្វើឲ្យលោកចាត់ទុកថាការដែលអំពាវនាវឲ្យកងទ័ពឲ្យប្រជាពលរដ្ឋដើម្បីចាំទទួលនិងក្រោកផ្លាស់ប្ដូររបៀបដឹកនាំរបស់លោកហ៊ុនសែននេះថាជាការទៅធ្វើសង្គ្រាមទៅវិញហើយលោកក៏ប្រកាសសង្គ្រាមតាលោកបានអីដើម្បីធ្វើសង្គ្រាមជាមួយនឹងលោកហ៊ុនសែនឬក៏ការលើកនេះគ្រាន់តែជាភាសាចិត្តសាស្ត្រដើម្បីកំឡាទេបាទខ្ញុំនិងគណៈបកសង្គ្រោះជាតិអត់មានទៅធ្វើសង្គ្រាមជាមួយនរណាទេយើងអត់មានចាត់ទុកខ្មែរណាជាសត្រូវទេតែលោកហ៊ុនសែនគាត់ធ្វើសង្គ្រាមប្រឆាំងប្រជារាស្ត្រខ្មែរគាត់ធ្វើទុកបុកម្នេញប្រជារាស្ត្រខ្មែរដោយយើងបានលឺបទសម្ភាសន៍ជាច្រើនមុននេះគាត់ទៅប្លន់ដីគេឲ្យបាក់ពួកគាត់ប្លន់ដីឃ្លីរបស់ប្រជារាស្ត្រគាត់ឲ្យគេវាយដំប្រជារាស្ត្រគាត់ចាប់ប្រជារាស្ត្រដាក់គុកគាត់ដើរគម្រាមកំហែងបំផិតបំភ័យគឺគាត់ចាត់ទុកប្រជារាស្ត្រខ្មែរជាសត្រូវហើយគាត់ធ្វើសង្គ្រាមជាមួយប្រជារាស្ត្រខ្មែរប្រឆាំងប្រជារាស្ត្រខ្មែរដូច្នេះខ្ញុំសូមអំពាវនាវថាឲ្យប្រជារាស្ត្រខ្មែររួបរวมគ្នាតតាំងជនប្រជាជនក្បត់ជាតិហ៊ុនសែននេះកុំឲ្យគាត់បំភ្លេចបំផ្លាញជាតិយើងកុំឲ្យគាត់ធ្វើបាបប្រជារាស្ត្រដូចសពថ្ងៃទៀតបាទអៃដាមសំរងស៊ីតតងជាមួយនឹងការមិនយកអ្នកណាធ្វើជាសត្រូវឬខាងគណៈបក្សសង្គ្រោះជាតិផ្ញើសារនេះដដែលជាដដែលដែលប្រកាន់ចំហនៅដដែលតើនៅពេលច្រកនៅក្នុងការដែលរកឲ្យមានដំណោះស្រាយនយោបាយហ្នឹងតើអៃដាមនៅប្រកាន់ចំហយ៉ាងដូចម្ដេចទៅនៅពេលដែលស្ពេវេលាកាន់តែគៀកណាស់ទៅហើយនៅពេលដែល EBA ត្រូវគេព្យួរនៅប្រមាណខែខាងមុខនេះសោះហើយឥឡូវនេះចាប់ផ្ដើមមានសារប្រកាសសង្គ្រាមអញ្ចឹងទៀតតើអៃដាមមានសង្ឃឹមទេថានឹងមានដំណោះស្រាយណាមួយនោះខ្ញុំបញ្ជាក់ម្ដងទៀតអត់មានសង្គ្រាមអ្វីទេសង្គ្រាមគឺសង្គ្រាមដែលលោកហ៊ុនសែនធ្វើឡើងប្រឆាំងប្រជារាស្ត្រខ្មែរហើយខ្ញុំក្នុងនាមគណៈបកសង្គ្រោះជាតិខ្ញុំនៅតែប្រកាសថាយើងអត់មានចាត់ទុកខ្មែរណាជាសត្រូវទេតែយើងត្រូវតែខិតខំទាំងអស់គ្នាតស៊ូទាំងអស់គ្នាដើម្បីដកបុគ្គលម្នាក់បុគ្គលបាតផ្សារបុគ្គលហ៊ុនសែនបុគ្គលក្បត់ជាតិពីព្រោះបើបុគ្គលនឹងនៅតែដឹកនាំប្រទេសបែបនឹងទៀតជាតិយើងក៏នឹងរលាយហិនហោចសាបសូន្យប្រជារាស្ត្រខ្មែរនៅតែវេទនាដដែលរងទុក្ខវេទនាអញ្ចឹងហើយមិនមែនជាសង្គ្រាមអីទេគឺការតស៊ូដើម្បីដកជនផ្ដាច់ការជនក្បត់ជាតិឈ្មោះហ៊ុនសែនចេញពីតំណែងហើយខ្ញុំជឿថាគោលបំណងនេះនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាក៏មានគេមិនពេញចិត្តគេខកចិត្តដោយសារទង្វើរបស់បុគ្គលហ៊ុនសែនហើយហ៊ុនសែនគាត់មានគំនិតគ្រួសារនិយមគាត់ចង់លើកបន្ទប់តែកូនចៅកូនបង្កើតរបស់គាត់គាត់មើលរំលងអ្នកស្នេហាជាតិអ្នកដែលគេមានសមត្ថភាពជាច្រើនដែលគេមិនមែនជាត្រកូលគាត់គាត់មើលមិនឃើញទេគាត់ចាំតែដកគេហើយជួនកាលកំចាត់គេដោយប្រើមធ្យោបាយគ្រប់បែបយ៉ាងអញ្ចឹងហើយបាននៅក្នុងជួរកងកម្លាំងប្រដាប់អាវុធក្នុងជួរគណៈបកប្រជាជនកម្ពុជានៅក្បែរក្បែរលោកហ៊ុនសែនហ្នឹងក៏មានមនុស្សដែលស្នេហាជាតិដែលគេស្រឡាញ់យុត្តិធម៌ក៏គេមិនពេញចិត្តហ៊ុនសែនហើយគេនឹងចូលរួមក្នុងសកម្មភាពណាដើម្បីដកហ៊ុនសែនចេញពីតំណែងអាដាមសំរងស៊ីតតងជាមួយនឹងសាររបស់លោកហ៊ុនសែនដដែលនេះគឺនៅលើឆាកអន្តរជាតិបានន័យថាវេទិកានេះគឺជាសន្និសីទលើកទី25របស់អន្តរជាតិមួយតតងជាមួយនឹងអនាគតអាស៊ីហើយលោកថ្លែងសារនៅឯប្រទេសជប៉ុនទីក្រុងតូក្យូហើយប្រទេសជប៉ុនក៏ជាម្ចាស់ជំនួយមួយដ៏ធំសម្រាប់ប្រទេសកម្ពុជាតើសាររបស់លោកហ៊ុនសែននៅពេលនេះជាការបង្ហាញប្រាប់ពិភពលោកថារបបលោកហ៊ុនសែនមិនឈឺក្បាលមិនឈឺឆ្អាលនឹងសម្ពាធអន្តរជាតិ
ែលថានឹងដកឬក៏ព្យួរ EBA ទេហើយមិនខ្វល់ទៅនឹងខាងគណៈបកប្រឆាំងដែរទេឬក៏ជាសារដើម្បីបង្ហាញថាលោកហ៊ុនសែនភ័យខ្លាចទៅវិញទេនៅពេលដែលថាមិននិយាយអីសោះឥឡូវនេះនិយាយកាន់តែខ្លាំងហើយលើឆាកអន្តរជាតិភាសានេះគាត់និយាយកាន់តែខ្លាំងបង្ហាញថាគាត់កាន់តែភ័យស្លន់ស្លោពីព្រោះគាត់ដឹងថាគេយល់ឃើញទាំងអស់គ្នាអំពីទង្វើអាក្រក់របស់គាត់អំពីសកម្មភាពដែលសម្លាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាខ្ញុំសូមយកឧទាហរណ៍ចំពោះលោកកឹមសុខាករណីលោកកឹមសុខានេះលោកហ៊ុនសែនគាត់ថាគាត់ឲ្យតឡាការគាត់បន្តនីតិវិធីដើម្បីបន្តការឃុំឃាំងលោកកឹមសុខាឃុំឃាំងនៅក្នុងផ្ទះប៉ុន្តែជាការឃុំឃាំងធ្វើឲ្យលោកកឹមសុខាបាត់បង់សេរីភាពតែទង្វើនេះគឺគ្មាននរណាអាចយល់ស្របបានទេពីព្រោះលោកកឹមសុខាអត់មានទោសអ្វីតរតសោះចោទថាលោកកឹមសុខាក្បត់ជាតិតែភ័ស្តុតាងនៅឯណាសាក់សីនៅឯណាបើមានភ័ស្តុតាងហើយមានសាក់សីគ្រប់គ្រាន់ហេតុអ្វីបានមិនកាត់ទោសលោកកឹមសុខាទៅនេះវាអត់មានរឿងអីកាត់មិនដឹងជាកាត់ឈរលើអីវាអត់មានសំណុំរឿងអញ្ចឹងបើអត់មានសំណុំរឿងបើការចោទប្រកាន់នោះលើគោកអត់មានសាក់សីអត់មានភ័ស្តុតាងរឿងអីមិនដោះលែងលោកកឹមសុខាអញ្ចឹងហើយបានទង្វើហ៊ុនសែនណាចោតគេប៉ិនចោតលើគោកអត់មានសាក់សីអត់មានភ័ស្តុតាងឲ្យតឡាការអាយ៉ងគាត់កាត់ទោសក៏កាត់មិនរួចកាត់មិនចាញ់តែនៅតែរក្សាលោកកឹមសុខាឲ្យនៅក្រោមការឃុំឃាំងរបស់អាជ្ញាធរដដែលទង្វើនេះអត់មាននរណាយល់ស្របទេអញ្ចឹងលោកហ៊ុនសែនគាត់ទៅប្រកាសប្រមាណដងប្រកាសនៅទីកន្លែងណាក៏គេនៅតែកោលទោសទង្វើប្រជការរបស់គាត់ពីព្រោះគេយល់ថាពេលណាដោះលែងលោកកឹមសុខាមានន័យថាលោកកឹមសុខាអត់មានទោសទេការចោទប្រកាន់លោកកឹមសុខាគឺចោទប្រកាន់ខុសស្លាស់អញ្ចឹងចាប់លោកកឹមសុខាក៏ខុសចោទលោកកឹមសុខាក៏ខុសហើយរំលាយគណៈបកសង្គ្រោះជាតិក៏ខុសពីព្រោះគេយកលេសថាលោកកឹមសុខាក្បត់ជាតិបានគេរំលាយគណៈបកសង្គ្រោះជាតិដល់ពេលណាដោះលែងលោកកឹមសុខាហើយតម្លាក់ចោលការចោតប្រកាន់មកលើកលោកកឹមសុខាទទួលស្គាល់ថាចោតប្រកាន់លោកកឹមសុខាខុសដូច្នេះការរំលាយគណៈបកសង្គ្រោះជាតិក៏ខុសដែរបើរំលាយគណៈបកសង្គ្រោះជាតិក៏ខុសត្រូវតែឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញត្រូវតែរៀបចំការបោះឆ្នោតឡើងវិញណាឥឡូវយើងចូលដល់ស្ថានភាពមួយដែលលោកហ៊ុនសែនមិនអាចទទួលយកបានទេពីព្រោះគាត់ភ័យគាត់ខ្លាចគណៈបកសង្គ្រោះជាតិគាត់ត្រូវតែធ្វើម៉េចផាត់គណៈបកសង្គ្រោះជាតិចោលរំលាយគណៈបកសង្គ្រោះជាតិដោយយកលេសថាលោកកឹមសុខាក្បត់ជាតិប៉ុន្តែឥឡូវមិនដឹងជាមានភ័ស្តុតាងអីថាលោកកឹមសុខាក្បត់ជាតិវាទៅមិនរួចអញ្ចឹងបានទង្វើលោកហ៊ុនសែននេះវិលចុះវិលឡើងនេះគាត់ចេញអត់រួចបានគាត់ឡើងទៅប្រកាសប្រកាសគាត់ចងេងចងាំងនៅគ្រប់វេទិកាទាំងអស់តែគេអស់សំណើចអ្នកណាស្ដាប់គាត់នឹងគឺអស់សំណើចឃើញថាគាត់នឹងវាន់កទាល់ច្រកតែខ្លួនគាត់នឹងអ្វីដែលគេទទួលស្គាល់ទី1ទី2គេទទួលស្គាល់គេយល់ស្របទាំងអស់គ្នាថាលោកហ៊ុនសែនគឺជាអ្នកប្លន់អំណាចពីប្រជារាស្ត្រគាត់អត់មានភាពស្របច្បាប់ទេតាំងពីដើមទីឆ្នាំ1979គឺគាត់បានតំណែងជាបន្តបន្ទាប់នៅក្នុងជួរគណៈបកប្រជាជនកម្ពុជានឹងគឺដោយសារកងទ័ពបរទេសឈ្លានពានលើកបន្ទប់គាត់រួចទៅដល់ឆ្នាំ1993ពេលអង្គការសហប្រជាជាតិរៀបចំការបោះឆ្នោតដ៏ត្រឹមត្រូវគឺគាត់នៅគណៈបកគាត់ចាញ់ឆ្នោតអញ្ចឹងគឺថាប្រជារាស្ត្រកោលទោសគាត់ហើយក្នុងឱកាសការបោះឆ្នោតត្រឹមត្រូវតែម្ដងគត់ដែលប្រជារាស្ត្រខ្មែរបានចូលរួមដល់គាត់បាត់បង់អំណាចដោយសារចាញ់ឆ្នោតគាត់សម្លុតអ្នកឈ្នះឆ្នោតគឺគណៈបកហ្វុនស៊ីនប៉ៃឲ្យចែករំលែកអំណាចជាមួយគាត់តែគាត់នៅតែមិនសុខចិត្តទៀតគាត់មិនចង់ចែករំលែកគាត់ចង់យកទាំងអស់ហើយគាត់យកអំណាចទាំងអស់ហ្នឹងគឺក្នុងឱកាសរដ្ឋប្រហារយោធាដែលគាត់ធ្វើនៅឆ្នាំ1997ដល់គាត់ធ្វើរដ្ឋប្រហារនឹងបានសម្រេចគាត់ក្តោបក្តាប់អំណាចបានពេញលេញគាត់រៀបចំឲ្យមានគណៈកម្មាធិការរៀបចំការបោះឆ្នោតហៅកាត់តកលជោបងនេះរៀបចំការបោះឆ្នោតជាបន្តបន្ទាប់គាត់លួចបន្លំស្លឹកឆ្នោតរហូតដូច្នេះគាត់មិនដែលឈ្នះឆ្នោតត្រឹមត្រូវដល់ណាទេទោះជាលួចបន្លំយ៉ាងណាដល់ឆ្នាំ2013គាត់ស្ទើរតែចាញ់ឆ្នោតមែនទែនវាចាញ់ទៅហើយចាញ់គណៈបកសង្គ្រោះជាតិដល់មកបោះឆ្នោតឆ្នាំ2017បោះឆ្នោតឃុំសង្កាត់ឃើញថាគណៈបកសង្គ្រោះជាតិនៅតែខ្លាំងដដែលហើយបើហ៊ានឈានទៅដល់2018បោះឆ្នោតជាតិម្ដងទៀតគឺគាត់នឹងចាញ់អញ្ចឹងហើយបានគាត់សម្រេចរំលាយគណៈបកសង្គ្រោះជាតិដោយយកលេសថាលោកកឹមសុខាក្បត់ជាតិ
อันนั้นเรื่องที่เขียนบ้านในเย่ไปดามตีจังเวลจอมเวลาเคยถ่าตีมวยโลกคนสายจีเนะพลันอำนาจปีเรียเรียมันได้ปกกลอำนาจเอาคนสายดองนาเต้จังไอ้บ้านคนสายกวาดเตยแต่ปลาอำนาจประกาศเก็บสังกัดไปจีเรียจับเกจับไอ้ดักกุกกับเรียมกับไฮกับไอ้เนี่ยได้มีกับนึกไอ้ประชังกวาดไอ้สำได้มาแตะระบักล้วนแต่งเฟซบุ๊กแต่งไอ้ต่างอ้อนั่งคือร้องกาเก็บสังกัดระบักกวาดจังไอ้บ้านผีพบโลกแต่งมูลโยนเคยท่าคนสายจีเนะพลันอำนาจปีเรียดำในนี่กวาดกันกับสับไทยอดมีเพียบสับฉบับเต้หากวัดไอ้ทเวตุกบกมันเองกันนะปะซองครัวเชียนก็คือเชียตุงเวอร์ปัดก้าได้บังแห้งปีเพียบกับซากระบากวัดปีพวกวัดอัดเฮียนต่อตั้งจื้อมวยกันนะปะซองครัวเชียตามระยะกาบอชนาตรมเตยสไรนุ่งยุติทวารุเตบาดไอ้ดอมพิซากับบัดเชียนี้คือกำปองแต่รุ่งดักเนียตะเวตะมอกให้ลูกคนสายกับบ้านในยีในครองติกรองโตโชดได้ทั้งท่าประเทศตะปไตในกัมพูชีคือมีนตามแบบแผนประชาธิปไตยระบอบสกมัยซานี่คือเหมือนข้อพิลึกมุนได้มันตรีระบอบนี้เลือกลางทาประชาธิปไตยแบบปะฮกเบียข้อขณีปีประชาธิปไตยแบบแฮมเบอร์เกอร์ให้ลูกกับบ้านเปรียบเทียบตัวหนึ่งอับไว้ในการลางในสหกรมรบแต่ต้องจมวยหนึ่งการเฉลี่ยเฉลี่ยปีบอร์เตในโครงการนโยบายลูกในแต่เจ้าท้าคณะปะสังครัวจีดนั้นเหมือนสมาร์ทรองเต้ได้แต่ปึ้งแปะบอร์เตดับใบเอาเมียนไอติปอลในโครงนโยบายในสโลคมายได้ไอเตลเลซาร์บอลลูกกำสคานในอเปเตโอสลีนั่งจีบไปเซนนั่งได้เกจ้าท้าจีกาปึงเปะบอร์เตดับใบไอเมียนไอติปอลในขนมนโยบายหรือกับดูรมลมรัฐบาลไอดอมซัมรังซิตาข้างคณะปะสังครัวจีดนึกแต่ประกันจมฮอดได้เต้ท้าอับใบได้ทัวร์กันล้อมาคือจีกาตามไตรตามแบบประชาธิปไตยเหมือนแมนจีกาเตอร์ปังบอร์เต้ดำใบอ้อยพดูรมลมระบอบนี่บ่าคำส่งอ้อยบอมพอนจนรุมเจียดวิเพียอัมปีเปียขบัดเจียดนิยมในขบัดเจียดตาตรงเวนาคลาบังก้าอ้อยเมียนพอลปะปวลอย่างนาคลาสำหรับประเทศเจียดที่มวยนอนหน้าได้กัดตึกในประเทศกัมพูชีอ้อยเตอร์บอร์เต้เนื่องหายทางขบัดเจียดได้คณะปะซองครูจีดกำสุขาสามแดงสี่มีนได้กัดตึกได้มีนได้เอาอีกอตรอลเตอร์บอร์เต้มีนได้เอาเกี่ยบของคัดพรมได้โจมมาขนมตึกได้ขมาเอาไปเตะกัมพูชียื้อบัดบังตึกได้แต่งเพียงแต่งเพียงเนี่ยน่ากัดตึกได้ขมาเอาเตอร์ประเทศจัดแข่งคือหุ่นไส้นิยมในมวยจีดขบัดจีดคือทั่วเอาประเทศจีดยื้อบัดบังอัฐประเดี๋ยวเพียบจีดบัดบังไอกระดิ่งเพียบจีดทั่วเอาประเทศยื้อเตอร์จีรอนอบบอร์เต้ตาเกิมสกฮาซ้ำแรงซิงคณะปะสังครูจิตเมียนได้เพื่อเอาประเทศกัมพูชีคลายตะเจี๊ยรอนอบบอร์เต้บัดบ้องอัฐประเดี๋ยวเพียบจิตไอกระดิ่งเพียบจิตดาวนาเต้อเต้ใต้จมปัวหุ่นสายเว่งคือกวัดเพื่อเจี๊ยรอนอบบอร์เต้กวัดเพื่อเจี๊ยอายองเกกวัดตัวสกอลถ้ากวัดเพื่อไอ้นั้นตามบันเจี๊ยบอร์เต้เบิ่มบอร์เต้นี่บอร์เต้นู่ปีพวกกวัดรั่วกวาดกรอบกระดับอำนาจบ้านตัวใจบอร์เตสความเตรอกวาดมันไอ้ปึ้งเลือไปเชียร์เตสสับดาวในประเทศได้การอธิปไตยปฏิเมดักนอมได้การอำนาจเกลุ่มปึ้งเลือไปเชียร์เตสบอกเกใต้จุบัวหุ่นสายกวาดดังทำไปเชียร์เตสขมายอัดโจยจัดกวาดเตสสับเพิ่มกวาดโดยใช้กวาดเตรอรุ่มปึ้งเลือบอร์เตสเบอร์รุ่มปึ้งเลือบอร์เตสเถิดใจสองกุนบอร์เตสคือเกบังคำเอาเธอระนอบเกนึ่งแฮดพาวตีปีอะไรแฮดพาวตีใบเนี่ยในบอร์เชียร์คือบังพลังเชียร์บอมพลังเจียดบอมพลังตรอบสมบัติเจียดโดยเจียกับบอมพลังไปเชื่อบอมพลังสักบอมพลังแร่บอมพลังทนเทียนท่อมาเจียดบอมพลังตรอบสมบัติรับตรอบสมบัติเรียตาซ้ำแรงสี่ตากรมสุขแห่งตาคณะปะสังครูเจียดเมียนได้บอมพลังเจียดกันไรนะเด้ตาซ้ำแรงสี่เมียนได้กับดำเชื่อมวยดำเมียนได้กับเป็นเลยตึกได้ประเทศกัมพูชีอัดเต้แต่เบื่อยื่นเบื่อตรงเบื่อหุ่นเส้นคือไปเชอร์รอเลียพนมรอเลียสักรอเลียทรัพย์สมบัติทอมจิตรอเลียเนี่ยหน้าบังพลังจิตคือเนี่ยนั่งขบัดจิตให้เบื่อคนสายนี่เย่ไอ้กัดจังออลมาเกจังออลมาไอ้กัดมันเมื่อครวนกัดปีพุทธตรงเวอร์ขบัดจิตได้เพียงเรียบรับบังบังมันคือเมียนแต่กัดเต้ได้ปราบปริศโดยใช้เมียนแต่คนสายเต้ได้จิตจนขบัดจิตนั่งจีกัดในมวยเป็นกัดในทีปีแต่ทาไอ้นาปะฮกปะอ้อฮัมเบอร์เกอร์บายหนมปังทาปีประเทศมวยแต่ประเทศมวยปวดสบายซอปวดสบายเลืองจมูกสวยจมูกกระปิดไอ้นั้นทาเธอมีระบบนโยบายข้อเนี่ยในเย่แบบนั่งในเย่อัดนั่งชาวไอเต้มนุษย์สิจิตคือยังการมาเชื่อมนุษย์ยังสารลังสารไอเพียบโดยเนี่ย
យើងស្រឡាញ់យុត្តិធម៌ដូចគ្នាយើងស្បែកពណ៌អីក៏ដោយយើងច្មោះស្រួយច្មោះកពិតក៏ដោយតែមនុស្សនៅតែជាមនុស្សគេហៅថាគុណតម្លៃដែលមានលក្ខណៈជាសកលសកលនឹងគឺមនុស្សលោកមនុស្សជាតិទាំងអស់កុំនិយាយថាមនុស្សទទួលទាននំប៉័ងទទួលទានបាយទឹកចិត្តខុសគ្នាម្នាក់ស្រឡាញ់សេរីភាពម្នាក់ស្រឡាញ់អំណាចផ្ដាច់ការខុសហើយហ៊ុនសែននិយាយអញ្ចឹងគឺអត់ដឹងខ្យល់អីទេអាយដាមជាចុងក្រោយប្រសាសន៍របស់លោកហ៊ុនសែននៅទីក្រុងតូក្យូដដែលនឹងបានបញ្ជាក់ថាសង្គ្រាមមិនបញ្ចប់ទេបើសិនជាលោកសំរងស៊ីមិនបញ្ចប់សង្គ្រាមនេះគឺលោកចង់សម្ដៅទៅលើថាបើអាយដាមសំរងស៊ីនៅតែចិញ្ចឹមចិត្តចង់វិលត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីធ្វើឲ្យសង្គ្រោះជាតិរស់ឡើងវិញគឺគាត់មិនបញ្ចប់ត្រឹមហ្នឹងទេគឺនឹងនៅតែបន្តធ្វើទុកបុកម្នេញតទៅទៀតរហូតគ្មានទីបញ្ចប់តើអាយដាមមានប្រតិកម្មយ៉ាងម៉េចជាចុងក្រោយបាទគាត់យល់ខុសស្រឡះបំណងរបស់ខ្ញុំគឺមិនត្រឹមតែឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញទេគឺឲ្យមានការគោរពចំពោះឆន្ទៈប្រជារាស្ត្រខ្មែរកាលពី 3-4 ឆ្នាំមុននោះប្រជារាស្ត្រខ្មែរយើងថាពាក់កដាលនគរគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិតែដោយសារទង្វើអាក្រក់អំណាចផ្ដាច់ការបំផ្លិចបំផ្លាញជាតិរបស់ហ៊ុនសែនណាអ្នកណាក៏អាចទៅស្ទាបស្ទង់ទឹកចិត្តប្រជារាស្ត្រខ្មែរបានដែរនៅពេលនេះស្ទើរតែប្រជារាស្ត្រមួយនគរទាំងមូលគាំទ្រគណៈបក្សសង្គ្រោះជាតិអញ្ចឹងអ្នកណារំលាយឆន្ទៈប្រជារាស្ត្រខ្មែរដែលស្រឡាញ់គណៈបក្សសង្គ្រោះជាតិអ្នកនោះធ្វើខុសហើយបំណងរបស់ខ្ញុំគឺឲ្យគោរពឆន្ទៈប្រជារាស្ត្រខ្មែរបើហ៊ុនសែនគ្រាន់បើបោះឆ្នោតឲ្យបានត្រឹមត្រូវទៅបោះឆ្នោតឲ្យមានអ្នកសង្កេតការអន្តរជាតិបោះឆ្នោតឲ្យមានលក្ខណៈចំហសេរីយុត្តិធម៌ដូចកាលឆ្នាំ1993ដែលអង្គការសហប្រជាជាតិយើងហៅថាអ៊ុនតាក់ពេលនោះរៀបចំការបោះឆ្នោតទៅឥឡូវបើលោកហ៊ុនសែនសឿងណាឲ្យប្រជារាស្ត្រជាអ្នកសម្រេចតាមរយៈការបោះឆ្នោតត្រឹមត្រូវហើយការបោះឆ្នោតឲ្យគេចូលរួមផងកុំទៅរំលាយគណៈបក្សសង្គ្រោះជាតិជាគូប្រកួតដែលហ៊ុនសែនខ្លាចហើយគូប្រកួតតែមួយដែលហ៊ុនសែនខ្លាចគាត់រំលាយអញ្ចឹងវាអត់មានសង្គ្រាមអីទេយើងត្រូវតែគោរពលទ្ធិប្រជាធិបតេយ្យឲ្យមានការបោះឆ្នោតត្រឹមត្រូវឲ្យគណៈបក្សណាដែលប្រជារាស្ត្រគ្រប់គ្រងសន្តិសុខដោយគណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតទៅយើងប្រកួតប្រជែងស្មារភាពគ្នាទៅអានឹងវាមិនមែនតែអត់មានសង្គ្រាមទេវាជៀសវាងសង្គ្រាមហើយយើងនឹងមានលក្ខណៈថ្លៃថ្នូរហើយលោកហ៊ុនសែនមិនចាំបាច់ធ្វើជន់ពីលជន់បាតផ្សារដោយសពថ្ងៃទៀតទេប្រកាន់ចរិតថ្លៃថ្នូរម្ដងទៅខ្ញុំជឿថាពេលនោះយើងនឹងមានមោទនភាពចំពោះប្រទេសយើងទាំងអស់គ្នាបាទអាយដាមសំរងស៊ីខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលអាយដាមបានផ្ដល់ឱកាសឲ្យខ្ញុំបាទសម្ភាសតបទៅនឹងប្រសាសន៍របស់លោកហ៊ុនសែននេះបាទសូមជម្រាបលាបាទអរគុណបាទជម្រាបលា